ទឹកទី1ចាឥឡូវនេះគូពិសេសទី2បានឈានចូលមកដល់សម្រាប់ទឹក1ការប្រកួតរវាងចាសៅសង្គងជាមួយនឹងខនបរិយកពុះកពោចលាស់គ្នាបន្តិចទេអត់បញ្ហា no problem សម្រាប់ការប្រកួតសំខាន់គឺបច្ចេកទេសតែម្ដងចាឥឡូវនេះបន្តការប្រកួតចាសម្រាប់ទឹក1ចូលមកគឺអត់ស្ទាបស្ទងទេ3ទឹកតែប៉ុណ្ណោះយ៉ាលេបច្ចេកទេសសុបសាទៅបងប្អូនអាទស្សនាកាប្រកួតជាបន្តស្វាគមន៍គ្នាមួយមុននឹងប្រកួតអាលោកអញ្ញាកដាគឺរឿងសរុនកពុះកពោស៊ីមែនតើជាមួយនឹងចាខុនបរិយចាឥឡូវទស្សនាកាប្រកួតអត់ទៅអធៈគ្នានៅលើសង្វៀនប្រមាណទេចន្លោះទៅចន្លោះមកធម្មតាគេស្គាល់គ្នាមុនសិនមិនគេវាយគ្នាក្រោយអីយយបាក់ឆាបាត់ទៅហើយចាឥឡូវនេះចាំកចាប់ការពីអញ្ចឹងសូមឲ្យកលាករទាំងពីរមានការប្រុងប្រយ័ត្នបន្តិចចេតនាឬក៏អចេតនាក៏ខុសលក្ខន្តិកៈនៅក្នុងការប្រកួតគុនខ្មែរដែរខុសច្រើនដងពេកចាលោកចៅក្រមយើងគឺចាអាចមិនសិតក្នុងការដកបន្ទុកបានណាចាអញ្ចឹងសូមប្រយ័ត្នចាកន្លែងនេះគឺចំណុចសំខាន់ណាចាតំបន់ហាមឃាត់ចាគឺកចាប់ការពីហើយវាយពីក្រោយនេះតែម្ដងប្រកួតបន្តទស្សនាការប្រកួតជាបន្តឥឡូវនេះសុំទោសចាខ្ញុំមិនអចេតនាខ្ញុំយកអារម្មណ៍នឹងខ្ញុំចង់ឲ្យត្រូវទេអត់សនាការប្រកួតជាបន្តចាលុកមួយស្រាស្រាលពីបង្គលកំហំចលមួយពីលិនចាសៅសកុងចាផ្លាត់ចន្ទលបាត់ទៅហើយចាផ្លាត់ស្នៀតសកុងដែរជោគោះមួយពីកលាករបង្គលខៀវខុនបរិយបរិយម៉ាត់បានមួយដៃតតកាត់ក្រោមតតមួយជើងខ្ពស់ពស់ចាប់ជើងជាប់ចាប់ជាប់អីយ៉ើយថាកិច្ចតាន់កាប់ជើងក្រៅមួយពីកលាករបង្គលខៀវដាវចូលពីបង្គលកំហំមួយតែមាញ់មិននេះធ្ងន់ណាស់ចាប់បើចំសៅសកុងហើយតិចតិចពីខនបរិយកាប់មកជើងពីសកុងចូលទៀតហើយចូលអើបយស្នេហាប្រកួតជាបន្តអត់បញ្ហាលុកពីក្រៅមួយវាយអីយយអីកណ្ដាប់តែមាញ់មិននេះគឺបានអតិពលមកពីណាអីក៏ខ្លាំងយ៉ាងនេះតែចង្អាយមួយម៉ែត្រពីគ្នាចាមកដៃឆ្វេងរបស់កលាករខុនបរិយម៉ាញ់មិញបើតែសម្រាប់សៅសកុងក៏នៅអត់បញ្ហាដូចគ្នាសកុងថាប៉ិនប៉ុណ្ណឹងគ្មានអីបិទខ្ញុំជាប់ឯងដើរចូលជាបន្តទៀតវាយចូល1 2ចាសូមឲ្យបងប្អូនបងប្អូនអស់គ្នាក៏ផ្លេចចាជួយ share ការ live មួយមកយើងមានការ live បន្តផ្ទាល់នៅលើ page Town Boxing Cambodia Beer ថារ៉េ FM 102.25អាប់ជាប់ខ្ទោះចាក់ចង្គងចាក់ចង្គង1ពីខៀវចាក់ចង្គង2ពីខនបរិយចង្គងខនបរិយចង្គងសងទៅវិញសៅសកុងបង្គលកហបលោកអញ្ញាកដារឿងសរុនប្រាប់ថាស្តុបស្តាប់ចាក់ខ្ញុំសិនសម្រាប់ទឹក1នេះល្អទស្សនាក្រាន់បើប៉ុណ្ណឹងអាចនិយាយបានថាការបញ្ចេញអាវុធមកបានច្រើនហើយចប់ទឹកទី1ចោចាគាត់ទឹកទី2ចាឥឡូវនេះគូ2ទឹក2បានឈានចូលមកដល់ចាសម្រាប់ការប្រកួតគូមិត្តភាពគុនកម៉ែរវាងសៅសកុងបង្គលកំហំខនបរិយបង្គលខៀវកាប់មួយជើងពីសៅសកុងខនបរិយបោះទៅវិញបាច់ទឹកឆៃចាំលីពូថៅទៅហើយបន្តែចេះដកតន់ចាហាមលេងពីក្រោយណែចាប់បាត់កាញ់បាញ់មិននេះធ្ងន់ធ្ងន់ចាសៅក្តាប់ដៃកលាករបង្គលខៀវធ្ងន់របស់គាត់វាយចូលឆ្វេងស្ដាំថយតិចតិចវាយចូលបេះបានផ្លែសដាមួយពីកលាករបង្គលខៀវចង្គង់ទៅមកចាប់ជាប់កាច់កាច់
ប់អប់ចាក់ចង្កងមួយសងទៅវិញពីក្រហមសូវសកងតាប់កាន់តែរំកិលទៅហើយដើរចូលបេះបាច់ទឹកឆៃដៅយយមកដៃនេះដាច់ចតុលតែម្ដងអត់គុតញាច់ជ្រុំចឹងសែដើរចូលទាត់កាត់ក្រោមវាយឆ្វេងមួយពីបង្កលខៀវខនបរិយវាយចូលមួយពីខនបរិយទួលបាត់ទៅហើយពីសៅសកងបង្កលកំហុំកាប់បានមួយជើងពីបង្កលកំហុំសៅសកងដើរចូលពីបរិយកាត់ជើងក្រោមមួយបេះបានមួយដៃវាយចាញ់មួយដៃពីកឡាកោបង្កលកំហុំដើរចូលវាយឆ្វេងមួយពីខៀវធាក់ចាញ់មួយពីខៀវខនបរិយកាត់បានមួយជើងពីខនបរិយដោយជើងគ្នាចូលក៏ចាប់ការពារទៀតហើយបង្កលសពី3 4 5ដល់ឡើងសុំ highlight បន្តិច6 7 8 9 10បាទឥឡូវនេះបាទសម្រាប់ការប្រកួតយើងទស្សនារូបភាពជីវិតកន្លែងនេះអំបាញ់មិញបត់កែងស្ទាំងឆាបទៅកន្លែងនេះបាទណែបាទចូល1បាទ2ខនបុរីបាទសូមម្ដងទៀតអត់តតតតទៅមកម្នាក់មួយជើងបាទនេះបាទរូបភាពយឺតៗសម្រាប់ការប្រកួតអំបញ្ញមិញកីឡាករបង្គោលខៀវបានទទួលជ័យជំនះដោយ